សុស្ដីអ្នកនាងត្រូវការបងលុយមែនទេចានេះជួងកូនរបស់ខ្ញុំអូនកាត់លុយមួយសុស្ដីបងចេញស្កែនមកបងអរគុណបងសុស្ដីអ្នកមីងចាក់ក្មួយអញ្ជើញស្កែនមកអ្នកមីងអរគុណបាទទាញយកនឹងប្រាប់ប្រៃអេស៊ីលីដាម៉ូបាលឥឡូវនេះអេស៊ីលីដាប្រជាធនធានគីដែលលោកអ្នកជឿទុកចិត្ត